ើអ្នកមានគម្រោងបើអាជីវកម្មកាហ្វេលក្ខណៈខ្នាតតូចឬកាហ្វេរទេះមែនទេបើសិនជាលោកអ្នកមានដើមទុននិងទីតាំងល្អមួយពេលនេះឱកាសអាជីវកម្មបានមកដល់ហើយយើងខ្ញុំបានរៀបចំសិទ្ធិអាជីវកម្មពិសេសដែលមានតម្រូវការដើមទុនសន្សំមកជុំជាមួយនឹងការផ្តល់ជំនួយខាងទៀតដើម្បីគ្រប់គ្រងអាជីវកម្មថ្មីរបស់លោកអ្នកសម្រាប់ឈុតមួយនេះលោកអ្នកនឹងចំណាយដើមទុនត្រឹមតែ1,850 ដុល្លារតែប៉ុណ្ណោះទៅលើម៉ាស៊ីនចំនួន2គឺម៉ាស៊ីនកាហ្វេ La Espresso Diva ដែលជាម៉ាស៊ីនឆុងកាហ្វេពេញនិយមបំផុតនៃម៉ាក Delong នេះមានសារធាតុទាំងកិនគ្រាប់កាហ្វេនិងឆុងកាហ្វេលើម៉ាស៊ីនតែមួយនិងម៉ាស៊ីនក្រឡុកម៉ាក Kenwood ដែលពេញនិយមហើយម៉ាស៊ីនទាំងពីរនេះមានសារធាតុអាចបង្កើតជាភេសជ្ជៈប្រភេទកាហ្វេនិងភេសជ្ជៈប្រភេទក្រឡុកបានជាច្រើនមុខលើពីនេះដើម្បីឲ្យលោកអ្នកអស់កង្វល់ពីការចំណាយផ្សេងៗទៀតយើងខ្ញុំបានផ្ដល់ជូនបន្ថែមដល់អឹកគិតថ្លៃទៅលើ1. សម្ភារៈនិងគ្រឿងផ្សំមួយឈុតដែលមានតម្លៃ$333 2. ផ្ដល់ជូនវគ្គសិក្សាជំនាញឆុងកាហ្វេពីគ្រូបង្រៀនដែលមានជំនាញច្បាស់លាស់និងបទពិសោធន៍យូរឆ្នាំលើវិស័យកាហ្វេ 3. ការចូលរួមវគ្គផ្សេងស្ដីពីរបៀបចាប់ផ្ដើមអាជីវកម្មកាហ្វេចំពោះការសាកសួរព័ត៌មានលម្អិតសូមតាក់ទងមកកាន់យើងខ្ញុំឥឡូវនេះតាមរយៈលេខទូរស័ព្ទ0696667777និងខ្សែទៀតគឺ012555220ឬលោកអ្នកអាចចេញមកទស្សនាផ្ទាល់នៅទីតាំងដាក់បង្ហាញផលិតផលរបស់ក្រុមហ៊ុនកូពីកុំអរការដល់ល្អនេះកន្លងផុតទៅអសោះ